sbs.com.au/khmae ក្រោយក្រុមយុវជនខ្មែរមួយចំនួនបានប្រមូលផ្ដុំធ្វើបាតកម្មនៅប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី11ខែសីហារួចមកក៏មានដំណឹងផ្សាយតតគ្នាថាក្រុមអ្នកប្រឆាំងនឹងប្រមូលផ្ដុំគ្នាធ្វើបាតកម្មនៅក្នុងប្រទេសកម្ពុជាជាពិសេសនៅភ្នំពេញនាថ្ងៃទី18ខែសីហាខាងមុខនេះទាំងបាតកម្មរបស់ក្រុមយុវជនខ្មែរមួយចំនួននៅកូរ៉េខាងត្បូងនិងទាំងគម្រោងធ្វើបាតកម្មនៅថ្ងៃទី18ខែសីហាខាងមុខនេះនៅកម្ពុជាគឺដើម្បីប្រឆាំងជំទាស់ទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលដឹកនាំដោយគណបក្សប្រជាជនកម្ពុជាពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវនិងវៀតណាម CRV ចំពោះផែនការធ្វើបាតកម្មនាថ្ងៃទី18ខែសីហាខាងមុខនេះត្រូវបានលោកឧបនាយករដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសារជាសម្លេងណែនាំទៅកាន់អភិបាលខេត្តរាជធានីទូទាំងប្រទេសកម្ពុជាត្រូវចាត់វិធានការទប់ទល់ហើយនឹងត្រូវត្រៀមកម្លាំងចាប់ពីពេលនេះរហូតដល់ដាច់ខែសីហាដោយមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋជាពិសេសក្រុមយុវជនមានការប្រមូលផ្ដុំធ្វើបាតកម្មឬក៏ធ្វើដំណើរប្រមូលផ្ដុំពីតាមបណ្ដាខេត្តនានាចូលមកកាន់រាជធានីភ្នំពេញឡើយលោកសសុខាយើងទទួលបានថាមានការគ្រោងបំផុសឲ្យមានប្រជាពលរដ្ឋឡើងមករាជធានីភ្នំពេញនៅថ្ងៃទី18ដើម្បីធ្វើបាតកម្មពាក់ព័ន្ធនឹងការទាមទារកម្ពុជាដកចេញពីសេរីវីហើយជួនមួយចំនួនក៏បានឆ្លៀតឱកាសក្នុងការប្រើយករឿងនេះឲ្យរដ្ឋាភិបាលចោះចេញពីតំណែងក៏ដូចជាការធ្វើបដិវត្តពណ៌ជាដើមឡើយដូច្នេះក្នុងនេះស្អែកនេះខ្ញុំបានឲ្យឧត្តមអគ្គស្នងការនគរបាលជាតិណែនាំពាក់ព័ន្ធការងារសន្តិសុខរួមជាមួយស្នងការរដ្ឋាភិបាលទាំងអស់ប៉ុន្តែក្នុងនាមគណៈជាការឯកភាពខេត្តរដ្ឋាភិបាលទាំងអស់សូមឲ្យឧត្តមលោកជឿអស់យកចិត្តទុកដាក់ជាពិសេសមិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំហើយចន្លោះពីថ្ងៃ15ដល់ចុងខែនេះសូមឲ្យរឹតបន្តឹងពាក់ព័ន្ធនឹងការធ្វើដំណើរជាក្រុមជាក្រុមមកចូលរាជភំពេញហើយជាពិសេសខេត្តជាប់បណ្ដារាជភំពេញបាទខេត្តជាប់បណ្ដារាជភំពេញអញ្ចឹងកិច្ចការនេះខ្ញុំគិតថាស្នើសុំឲ្យមានការយោគយល់ពីថ្ងៃ15រហូតដល់ចុងខែនេះសូមស្នើឲ្យឧត្តមអបារិទ្ធនីខេត្តទាំងអស់បើមិនមានភារកិច្ចចាំបាច់ឬមួយការសុំច្បាប់ណាមួយទៅក្រៅប្រទេសទេសូមឲ្យមានការប្រចាំការជាប្រចាំនៅក្នុងខេត្តរបស់ខ្លួនសមរម្យថាកាលពីថ្ងៃទី12ខែសីហាឆ្នាំ2024លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាក៏បានចេញសារជាសម្លេងដែលលោកបាននិយាយក្នុងក្រុម Telegram របស់ក្រុមយុវជនខ្មែរមួយចំនួនដែលធ្វើបាតកម្មនៅប្រទេសកូរ៉េខាងត្បូងក្នុងសារជាសម្លេងច្រើនឃ្លីបសរុបរយៈពេលជិត1ម៉ោងនោះក្រៅពីពន្យល់បន្ថែមពាក់ព័ន្ធកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាម CLV លោកហ៊ុនសែនក៏បានបញ្ជាក់អំពីវិធានការមើងម៉ាត់របស់រាជរដ្ឋាភិបាលកម្ពុជាចំពោះជនទាំងឡាយណាដែលចង់បង្កអសន្តិសុខបំផ្លាញសន្តិភាពតាមរយៈការធ្វើកុបកម្មឬក៏បាតកម្មដោយខុសច្បាប់នៅកម្ពុជាមានអ្នកខ្លះឃើញហេតុការណ៍នៅបង់ក្លាដេសប្រៀបធៀបជាមួយហេតុការណ៍នៅក្នុងប្រទេសកម្ពុជាសូមសាកល្បងមើលប្រសិនបើអ្នកអាចចាត់ទុកថាខ្លួនឯងជាអ្នកខ្លាំងគឺសូមអញ្ជើញសាកល្បងហើយអ្នកដែលនៅក្រៅប្រទេសក៏សូមអញ្ជើញមកដើម្បីដឹកនាំចលនានិងបញ្ជាចលនាសម្រាប់ការផ្ដួលរំលំមួយនេះតើអ្នកទាំងនេះអ្នកទាំងនោះអាចហ៊ាននឹងធ្វើកិច្ចការងារនេះទេក្រៅតែពីធ្វើបាតកម្ម
ដែលបងប្អូនគិតថាវាជាបាតកម្មនៅកូរ៉េនៅជប៉ុននៅអាមេរិកឬនៅប្រទេសក្រៅបាតកម្មនៅប្រទេសក្រៅវាជារឿងអ្នកដែលរស់នៅប្រទេសក្រៅវាអត់បញ្ហាទេក៏ប៉ុន្តែអ្នកនៅខាងក្នុងគឺជាអ្នកដែលទទួលរងនៅផលពិបាកខ្ញុំមិនមែនគម្រាមបងប្អូនទេក៏ប៉ុន្តែរដ្ឋាភិបាលប្រទេសណាក៏ដោយគឺត្រូវតែមានវិធានការជាចាំបាច់ឧទាហរណ៍ការធ្វើកុបកម្មនៅប្រទេសអង់គ្លេសត្រូវបានទប់ស្កាត់ទៅដោយកម្លាំងប្រដាប់អាវុធរបស់អង់គ្លេសគឺប៉ូលីសដែលមានប្រដាប់អាវុធនៅប្រទេសអង់គ្លេសអញ្ចឹងតើរដ្ឋាភិបាលកម្ពុជាសុខចិត្តឲ្យសភាពការលែងគ្រប់គ្រងបានឬយ៉ាងណាមានអ្នកខ្លះថែមទាំងគម្រាមថាជិតដល់ពេលហើយសម្រាប់ហ៊ុនសែនពាក្យនេះខ្ញុំបានឮតាំងពីទសវត្សរ៍80ពីការគម្រាមកំហែងរបស់ខ្មែរក្រហមមកលើខ្ញុំទសវត្សរ៍90ក៏ឮសូរសម្លេងនេះទៀតរហូតជាបន្តបន្ទាប់ក៏ឮសូរសម្លេងនេះទៀតប្រហែលថ្ងៃនេះក៏ឮសូរសម្លេងនេះទៀតអ្នកត្រូវប្រមាលមើលឲ្យបានពិតប្រាកដជាមួយនឹងភាពរឹងមាំនិងការជួយជឿនិងការគ្រប់គ្រងរបស់ប្រជាជនចំពោះទឹកដីដល់កំសត់របស់យើងជាមួយនឹងការដឹកនាំរបស់ខ្ញុំក៏ដូចជារបស់រាជរដ្ឋាភិបាលបច្ចុប្បន្នទន្ទឹមនឹងនេះរាជរដ្ឋាភិបាលក៏ដូចជាលោកហ៊ុនសែនបានបញ្ជាក់ម្ដងហើយម្ដងទៀតថាប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាម CLV ដែលអនុវត្តចាប់តាំងពីឆ្នាំ1999គឺមិនមែនជាការធ្វើឲ្យបាត់បង់ទឹកដីទៅឲ្យបរទេសណាមួយដោយការចោលប្រកាន់ឡើយគម្រោងអភិវឌ្ឍនៅព្រំដែនប្រទេសទាំង3នេះក៏មិនមែនជាការអភិវឌ្ឍរួមគ្នាឬក៏ចូលហ៊ុនជាមួយគ្នាដោយការមួបង្កាច់នោះឡើយក្នុងនោះតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាម CLV ក៏មិនមែនជាតំបន់ស្វយ័តឬប្រទេសមួយឡើយគឺដីខ្មែរគ្រប់គ្រងដោយខ្មែររាជរដ្ឋាភិបាលកម្ពុជាក៏បានបញ្ជាក់ថាតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាម CLV គឺជាកិច្ចសហប្រតិបត្តិការរវាងគ្នាទៅវិញទៅមកដើម្បីអភិវឌ្ឍតាមតំបន់ជាប់ព្រំដែនក្នុងនាមជាប្រទេសភូមិផងរបងជាមួយគ្នាហើយធ្វើជាទូទៅជាមួយប្រទេសជាប់ព្រំដែនកម្ពុជាកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV ក៏បានផ្លាស់ប្តូរស្ថានភាពខេត្តទាំង4របស់កម្ពុជាគឺខេត្តក្រចេះស្ទឹងត្រែងមណ្ឌលគិរីនិងខេត្តរតនគិរីទៅជាតំបន់មានសវត្ថិភាពមានមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះក្លាយពីតំបន់ស្ងាត់ជ្រងំក្រីក្រទៅជាតំបន់ផ្ដល់នូវផលប្រយោជន៍សេដ្ឋកិច្ចសង្គមដល់ប្រជាពលរដ្ឋដែលមានប្រទេសជប៉ុននិងទូអង្គអន្តរជាតិផ្សេងៗទៀតចូលទៅគាំទ្រនិងផ្ដល់ជំនួយតាមយន្តការនានាព្រមទាំងប្រែក្លាយខេត្តជាប់ព្រំដែនទាំង4របស់កម្ពុជាទៅជាតំបន់មានការតបជាប់ប្រព័ន្ធផ្លូវទឹកបណ្ដាញអគ្គិសនីសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងបម្រើដល់វិស័យពាណិជ្ជកម្មទេសចរទូរគមនាគមន៍និងសង្គមផ្សេងៗទៀតជាដើមខ្ញុំបាទមេងផល្លា SBS ខ្មែររីកាពីរាជធានីភ្នំពេញ